Okay, so welcome back everyone to Punlok Engineer channel. Today I would like to review about the program. How many programs that the engineer should be know and using that. Okay, ចឹងថ្ងៃហ្នឹងខ្ញុំមានប្រធានបទមួយតទៅនឹង episode ទី1ដែរអញ្ចឹងខ្ញុំនឹងធ្វើ episode ផ្សេងៗទៀតដើម្បីនិយាយ short ខ្លីៗតទៅនឹងប្រធានបទ engineering ហើយអញ្ចឹងយើងនឹងនិយាយពីប្រធានបទនេះតើ program ឯខ្លះដែល engineer គួរតែចេះប្រើហើយនឹងចេះគួរតែរៀនបន្ថែមអូខេអញ្ចឹងខ្ញុំនឹងបង្ហាញអ្នកទាំងអស់គ្នាផ្ទាល់ជាមួយនឹង software មួយចំនួនដែលយើងគួរតែរៀនក្នុង MEP engineer ដែលយើងត្រូវតែចេះហើយក៏ត្រូវតែគួរតែបន្ថែមថាគុំរៀនអ្វីដែលដដែលយើងរៀនគួរតែ improvement ឡើងណាអញ្ចឹងយើងកុំឲ្យខាតពេលទាំងអស់គ្នាទៅទស្សនាជាមួយខ្ញុំនៅក្នុង program បន្តទៀតអញ្ចឹងគឺខ្ញុំនឹងលើកយកបង្ហាញជាមួយនឹង software មួយច្រើនដែលមានសម្រាប់តែ engineer តែម្ដងអញ្ចឹងខ្ញុំនឹងបង្កើត folder ខ្ញុំនឹងទាញវាចូលសម្រាប់អ្នកទាំងអស់គ្នាមើលអូខេ software ដែលខ្ញុំលើកបង្ហាញនេះគឺមានច្រើនអ្នកទាំងអស់គ្នាឃើញទេគឺ software មានច្រើនមែនតើអញ្ចឹងខ្ញុំរៀបរាប់ពីលំដាប់ទី1ដល់លំដាប់បញ្ចប់នៅក្នុង episode មួយហ្នឹងអញ្ចឹងអ្នកទាំងអស់គ្នាគិតយ៉ាងម៉េចចំពោះការរៀនហ្នឹងគួរតែរៀនឬក៏អត់អញ្ចឹង software ទី1នៅក្នុងជម្រើសបំដែលល្អបំផុតគឺ Autocad ចាប់ពី version 2007 ដល់ 2020 គឺយើងគួរតែមានចំពោះការ design ក្នុងប្លង់ 2D ហើយនិង 3D ហើយជាពិសេសគឺប្លង់ detail និងប្លង់ master plan ឬក៏ប្លង់ interior exterior ផ្សេងទៀតអូខេ option ជម្រើសទី2គឺ Dialux Evo ឬក៏ Dialux 4.13 គឺជាកម្មវិធី Lightning Designer ដែលយើងប្រើវាសម្រាប់ design ទៅលើប្រព័ន្ធភ្លើងប្រព័ន្ធភ្លើងភ្លឺភ្លើង Luminia ចំពោះការ design គឺយើងប្រើ DX នេះហើយគឺ Dialux Evo ហើយ software ទី3គឺ software ESKTS គឺឬក៏ simulation ឬក៏ fluid sim pneumatic hydraulics simulation ណែកម្មវិធីមួយហ្នឹងគឺយើងប្រើវាសម្រាប់គូ circuit សម្រាប់ប្រព័ន្ធ automation system ឬក៏ប្រព័ន្ធ hydraulic គឺប្រព័ន្ធប្រេងប្រព័ន្ធ pneumatic អីណាហើយក្នុងហ្នឹងក៏វាលាយជាមួយនឹង electrical control ផងដែរដែលយើងអាចប្រើវាសម្រាប់ក្នុងការបញ្ជាឬក៏រៀនឬក៏សម័យ imaging ទៅលើ function មួយចំនួនណាអូខេអញ្ចឹង software មួយទៀតគឺជា software របស់ Revit MEP software នេះគឺយើងប្រើ design ទៅលើ mechanical electrical និង plumbing ទៅលើប្រព័ន្ធទឹកភ្លើងដែលយើង design ជា 2D និង 3D ដែរផងដែរហើយវាមានភាពងាយស្រួលជាង Autocad ពីតែផងដែរណាអូខេហើយកម្មវិធីមួយទៀតគឺ simulation circuit ហ្នឹងគឺជាកម្មវិធីរបស់ Festo Fluid Sim ដូចគ្នាប៉ុន្តែ នេះ version នេះគឺវាមាន pneumatic និង hydraulic នៅក្នុងហ្នឹងដើម្បីធ្វើការ simulation ទៅលើ function មួយចំនួនដែលយើងប្រើក្នុង automation ណាអូខេកម្មវិធីទៀតគឺកម្មវិធី SketchUp ហើយនឹង layout ឬក៏ style builder 3កម្មវិធីនេះណាអ្នកនរ3កម្មវិធីនេះគឺកំបាញ់ចូលគ្នាតែមួយក្នុងការបង្កើតនៅប្លង់ 3D ក៏ដូច simulation ឬក៏ប្លង់ export ទៅកាន់ Luminia ដើម្បីធ្វើការ render ឬក៏ landscape ទៅលើ video ផ្សេងណាអូខេអញ្ចឹងកម្មវិធីនេះគឺល្អមែនតើចំពោះការ design ចំពោះ MEP ហើយកម្មវិធីដែលយើងធ្វើការ receive file ឬក៏ធ្វើ presentation ឬក៏យើងធ្វើទទួលសារឬក៏ record គឺ Excel Outlook Word PowerPoint ហ្នឹងហើយកម្មវិធីទាំងអស់នេះពិតជាសំខាន់មែនតើនៅក្នុងវិស័យ engineer អ្នកទាំងអស់គ្នា complete ធ្វើការ install ឬក៏អ្នកទាំងអស់មានចំណងល់អាច comment នៅក្រោមវីដេអូរបស់ខ្ញុំដើម្បីខ្ញុំដាក់ link ក្នុងការ download ពេលខ្ញុំមាន link ក្នុងការ download ជាមួយនឹង grateful ទាំងអស់ដោយ free តែម្ដងអ្នកទាំងអស់គ្នាមិនចាំបាច់ចំណាយលុយចំណាយ editing ទេគឺយើងឲ្យ grateful ទៅប្រើតែម្ដងអូខេអញ្ចឹងអរគុណអ្នកទាំងគ្នាចំពោះការតាមដានទស្សនាវីដេអូ episode ទី1របស់ខ្ញុំរបស់Punlok Engineer អញ្ចឹងយើងនឹងធ្វើការចេញ episode ទី2ខ្លីៗឬក៏បញ្ចេញនៅវីដេអូ design នានាផ្សេងទៀតអញ្ចឹងសូមជួយ subscribe like និង share វីដេអូខ្ញុំផងដែរបាទអរគុណច្រើន